ខ្ញុំគួរតែរកផ្លូវបែបណាទើបអាចទៅដល់ធុងសំរាមនេះទៅណោះ ក្រដាសនោះពិបាកចិត្តណាស់អញ្ចឹងគេត្រូវការកូននេះដើម្បីផ្ដល់ជាគំនិតឲ្យជួយរកផ្លូវឲ្យទៅធុងសំរាមចាដើម្បីដើរនេះតើមានអ្នកណាអាចជួយខ្ញុំបានទេដើម្បីជួយខ្ញុំរកទៅធុងសំរាមបានគាត់អាចជួយបានណាចាបើអាចជួយបានអ្នកគ្រូនឹងឲ្យកូនទាំងអស់គ្នាជួយដល់សំណល់ក្រដាសនេះដើម្បីស្វែងរកផ្លូវដើរទៅដល់ធុងចាប់សម្រាមដាក់ដាក់ នៅក្នុងសាលាកូនធ្វើចលនាដោយមិនខ្មាស់អៀនចេះសូត្រកំណាព្យទាំងរឿងនិទាន